ចឹងនៅកន្លែងនេះបើសិនជាសិស្ស7នាក់សិស្សស្រី5នាក់ឈរតម្រង់ជាជួររចំនួនរបៀបដែលកើតឡើងបើគេដឹងថាសិស្សស្រីឈរមុខសិស្សប្រុសឈរក្រោយសិស្សស្រុកមាន12នាក់វាស្មើ12ទីតាំងក្នុងការឈរចាអញ្ចឹងយកស្រីនៅខាងមុខគេចាំបានស្រីស្រីមាន5អញ្ចឹងអមយើងស្មើ5ប្រុសឈរចុងក្រោយគេប្រុសយើងមាន7នាក់ចឹងអមស្មើ7កណ្ដាលឬ7ជម្រើសទៅនៅសល់ទីតាំងកណ្ដាល10ទេណាទីតាំងកណ្ដាលមាន10ហើយឆ្លាស់គ្នាអញ្ចឹងប៉ែយើងគឺស្មើ10ផាក់តូយ៉ាតាមគោលការណ៍ផលគុណគឺអមគុណអមគុណប៉ែ5គុណ7គុណ10ផាក់តូយ៉ាស្មើ827 00 8000ហ្នឹងមកប៉ុណ្ណាចារបៀបរាយ10 100 1000 10000 100លាន127លាន8000របៀបចាគេថាអញ្ចឹងសពមានមធ្យោបាយ4ក្នុងការធ្វើដំណើរទៅនឹងមកពីផ្សារទៅផ្សារទៅគឺជិះម៉ូតូជិះកង់ឬក៏ដើរដើរតែពេលត្រឡប់មកវិញគាត់សម្រេចចិត្តថាមិនដើរទេមធ្យោបាយ4ក្នុងការទៅចូលទៅចំនួនរបៀបនៃការទៅនឹងមករបស់គាត់ចាក់3ចែកដល់នេះគាត់ទៅពីនឹងទៅគាត់ជិះម៉ូតូទៅពេលទៅដល់នោះគាត់មានផ្ទះគាត់មួយនៅផ្សារផងដែរបងប្អូនវត្តហ្នឹងជើជិះកង់ឆេងពោអាចជិះមកផ្ទះសិនចែកអាកង់3ជិះមកផ្ទះសិនអូខេទៅថតទេចាអញ្ចឹងនៅកន្លែងនេះទៅអានស្មើម៉ាន4មកអានស្មើម៉ាន3 3គោកាហកគុណ4គុណ3ស្មើ12យល់ហើយឡើយណាយល់អូខេអញ្ចឹងយល់ហើយឧទាហរណ៍តទៀតចឹងគូនេះមានតែគូផងឥឡូវចង់គូអត់អចង់គូទៀតក៏គូអីចឹងហាឡើយបើសិនជាពេលទៅគាត់អាចដើរគាត់អាចជិះកង់ម៉ូតូអានេះកង់3ពេលទៅណាចាពេលទៅមាន4ជម្រើសចឹងបើគាត់ទៅដល់ណាគាត់អាចមកវិញមកវិញអត់យកដើរទេចឹងអាចជីកង់ជីកង់3អាចជីកម៉ូតូឬក៏កង់3យល់ទេចាបើសិនគាត់ទៅដល់ជីកង់គាត់អាចមកវិញដល់ជីកង់ដដែលដល់ជីកម៉ូតូក៏ដល់កង់បៃចាអានេះបើសិនគាត់ទៅគាត់មកវិញក៏អាចដល់កង់ម៉ូតូឬក៏កង់បៃចាអញ្ចឹងគាត់អាចមកវិញដល់ជិះកង់ម៉ូតូឬក៏កង់បៃកង់អញ្ចឹងស្រុកមកស្មើនឹង12របៀបតោះនេះមាន12របៀបចានឹងគឺមាន12របៀបក្នុងការទៅនឹងមក